បាទសូម update ព័ត៌មានថ្មីទាក់ទងនឹងបញ្ហាព្រំដែនដែលកាសែត The Nation បានដកស្រង់សម្ដីលោកនាយករដ្ឋមន្ត្រីអនុទីនថាយោធាមានសិទ្ធិសម្រេចបាទចុងក្រោយ ថាតើត្រូវបើកច្រកព្រំដែនជាមួយកម្ពុជាឡើងវិញឬយ៉ាងណាដោយលោកសង្កត់ធ្ងន់ថា លោកនឹងមិនចូលរួមតុចរចាទេខណៈដែលកម្ពុជា នៅតែបន្តប្រើប្រាស់ពលរដ្ឋរបស់ខ្លួនដើម្បីបង្ករឿងដល់ទាហានអញ្ចឹងបងប្អូនយល់យ៉ាងណាដែរបាទទាំងដែលទាហានយោធាថៃ បានបំពេញម្ដងហើយម្ដងទៀតមកលើអធិបតេយ្យភាពរបស់កម្ពុជានិងបានរាយបណ្ដាលលុះក៏ដូចជាដាក់កងកម្លាំងទាំងកម្លាំងបង្ក្រាបបាតកម្មទាំងកម្លាំងទាហាន ដើម្បីធ្វើទុកបុកម្នេញមកដល់ការរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជានៅតំបន់នោះបែរជាជាមកចោទប្រជាជនកម្ពុជាថាធ្វើបាបយោធាថៃរបស់ខ្លួនទៅវិញនេះគឺជាការបំភ្លើសបំភ្លៃព័ត៌មានកុហកសុទ្ធសាធតែម្ដងហើយលោកមានសួរប្រជាជនកម្ពុជាទេថាតើគាត់ចង់បើកច្រកព្រំដែនជាមួយលោកដែរឬអត់ឬក៏លោកគិតថាការបិទច្រកព្រំដែននឹងធ្វើឲ្យកម្ពុជាស្លាប់បើទោះបីជាកម្ពុជាឬប្រជាជនកម្ពុជាវេទនាប៉ុណ្ណាក៏មិនចង់បើកច្រកព្រំដែនជាមួយអស់លោកដែរ។